តើអ្នកបានផ្ញើឯកសារឲ្យខ្ញុំហើយឬនៅខ្ញុំតែបានផ្ញើវាទៅមុននេះបន្តិចអូអរគុណច្រើនប្រើ Messenger រាល់ថ្ងៃប្រយ័ត្នមានគេលួចសំងំមើលឆាតអស់អូអរគុណច្រើនបើមិនទាន់ដឹងតោះខ្ញុំប្រាប់តោះមកដឹងរបៀបឆែកមើលទាំងអស់គ្នាសូមបើក Messenger ហើយ menu រួចចុច setting រួចរកពាក្យ privacy and safe and safety រួចរកពាក្យ where you log in បន្ទាប់មកសូមមើលថាតើមានទូរស័ព្ទផ្សេងដែលមិនមែនជារបស់យើងដែរឬទេបើមិនមានទេមានន័យថាគ្មានអ្នកចាំលួចមើលឆាតនៅឡើយទេបាទយ៉ាងម៉េចដែរបងប្អូនវីដេអូ1នាទីមិញខាងដើមតើបងប្អូនយល់ហើយអាចធ្វើបានដែរអត់បាទអញ្ចឹងនៅក្នុងវីដេអូនេះគឺគោលគំនិតសំខាន់គឺចង់ឲ្យយើងទាំងអស់គ្នាអាចចូលឆែកមើល Messenger របស់យើងទាំងអស់គ្នាក្រៃលោមានអ្នកណាសង្ងំនៅស្ដាប់ឬក៏មើលព័ត៌មានផ្ទាល់ខ្លួនរបស់យើងដែលយើងមិនដឹងខ្លួនអញ្ចឹងតោះសង្ខេបពីវីដេអូមិញមកវិញអញ្ចឹងដំបូងដើម្បីធ្វើឲ្យបានសូមអ្នកទាំងអស់គ្នាបើក Messenger របស់យើងមកចុចលើ Messengerបន្តមកទៀតសូមមើលនៅក្នុងប៊ូតុងពាក្យថា menu បាទត្រេ3ហ្នឹងពី iPhone ឬក៏ Android វាអាចនៅកន្លែងខុសគ្នាវាអាចចែងខាងលើឬខាងក្រោមអញ្ចឹង Android វានៅចំហៀងខាងក្រោមហើយស្ដាំដៃបាទអញ្ចឹងយើងចុចលើ menu ហើយយើងរកមើលពាក្យថា setting ដែលមានសញ្ញាស្ពឺបាទរួចមកហើយយើងអូសវារកមើលពាក្យមួយដែលមានឈ្មោះថា privacy and safety បន្តមកទៀតយើងរកមើលពាក្យថា where you log in បាទអញ្ចឹងយើងចុចមកគឺឃើញរបៀបនេះអញ្ចឹងបើសិនជាបងប្អូនរបស់នេះចុចមកដល់កន្លែងនេះហើយស្រាប់តែឃើញមានទូរស័ព្ទផ្សេងក្រៅពីទូរស័ព្ទរបស់យើងកំពុងប្រើឧទាហរណ៍ថាបងប្អូនរបស់នេះកំពុងតែប្រើ iPhone អញ្ចឹងនៅពេលចូលមកដល់ទីតាំងកន្លែងនេះស្រាប់តែយើងឃើញមានទូរស័ព្ទ 5-6 គ្រឿងទៀតកំពុងតែប្រើ Messenger នឹងដែរអញ្ចឹងមិនថាមិនមែនជារបស់យើងអញ្ចឹងមិនន័យថាវាជាអ្នកផ្សេងដែលគាត់បាន lock យើងចូលនៅក្នុងហ្នឹងដើម្បីសង្ងំស្ដាប់ឬក៏តាមដានសកម្មភាពរបស់យើងតែសូមឲ្យប្រកាសថាទូរស័ព្ទទាំងអស់នោះមិនមែនជារបស់យើងតែលោយើងមាន Messenger នឹងមួយប៉ុន្តែយើង log in ជាមួយ computer ផងទូរស័ព្ទផង iPad ផងអីចឹងទៅចឹងឧទាហរណ៍ថាបើសិនជា device ទាំងពីរនេះដូចខ្ញុំឃើញមាន2ចឹងឧទាហរណ៍ថាបោះណាមួយមិនមែនជារបស់ខ្ញុំឧទាហរណ៍ខ្ញុំគ្រាន់តែចុចលើវាមកបាទឧទាហរណ៍ថាមួយណាគឺមិនមែនជារបស់ខ្ញុំចឹងអាក្រោមគេចឹងខ្ញុំក៏ចុចលើវាមកហើយយើងឃើញមានពាក្យថា lock out បាទហើយនេះចឹងបើមិនមែនរបស់យើងយើងអាចធ្វើការចុចដើម្បីចាក់ចេញពី device មួយនឹងបានហើយទុកតែរបស់យើងបានហើយចឹងកន្លឹះខ្លីៗមួយនេះគឺអាចជួយដល់បងប្អូនអរគ្នាបានហើយបើគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេចជួយចុច subscribe channel ខ្ញុំម្នាក់មួយផងបាទហើយអរគុណច្រើនដែលបានតាមដានជម្រាបលា Subscribe my channel for more videos.